មានតែ5កន្លែងឯងបានធ្វើបានដើរបានអមសួនសួនមេបាលអឺកំពង់ត្រាចអឺកោះកន្សែងណាហើយអមជីសេះហើយសួនសួនសត្វតែសួនសត្វចូលបានណាថា National ហើយ National Park មួយទៀត6តែ National Park ហ្នឹងគឺយើង Adventure មែនតើថាអារ៉ាប់ម៉ូលក់មុងនៅទីនេះអារ៉ាប់មកបោះដុំមុងនៅទីនេះទីក្រុងកែព្រៀមបានឋានសុគីពេលទស្សនីមិនដែលចំណាយមៀលពងខ្សាញ់សុភាមរៀបឆាឆៃសមុទ្រអនឡាយឆាយអត្រៃជុំនោះបរិសុនសមុទ្រខែប្រស្រីតែតែមកលំហើយខ្លាំងងូតឹងខ្លាប្រលែងឆ្លងឆ្លើយខ្លាគៀកកាយដោយក្តីស្នេហាអូយតែរួមខ្ញុំទុងរណ្ដំក្រៀមក្រំអរ៉ាមានតែតែជុលសាទើបដឹងថាតាខ្ញុំព្រួយព្រួរឿងអ្វីធម្មជាតិមានគ្រប់ទាំងអងតអិនខ្ចងអិនទោះហើយទេតែចំពោះខ្លួនខ្ញុំនៅខ្វះណែនគឺរូបត្រីជាគូវៀតណាក្រុមអរថាមានតែតែជលសាទើបដឹងថាតាខ្ញុំព្រួយព្រោះរឿងវៃធម្មជាតិមានគ្រប់ទាំងអងតអិនខ្ចងអិនទោះហារទេឯចំពោះខ្លួនខ្ញុំនៅខ្វះណៃគឺរូបត្រីជាគូវៀតណាMm-hmm.